ក្រុមបពិសោធន៍ជាអ្នកផ្សងព្រេងឡើងភ្នំបោះតង់និងថតរូបជាង20ឆ្នាំលោកជួនភិរមបានស្វែងយល់និងរៀនសូត្រពីភារកិច្ចច្រើនក្នុងការត្រៀមខ្លួននិងឧបសគ្គផ្សេងៗថ្មីៗនេះលោកក៏បានសម្រេចគោលដៅនៅក្នុងការឡើងទៅកាន់តំបន់ Everest Base Camp ដែលជាតំបន់កំពុងរៀបមួយសម្រាប់ភ្ញៀវទេសចរទៅកំសាន្តមានទីតាំងស្ថិតនៅជួរភ្នំហិមាឡ័យនៅក្នុងបពិសោធន៍ឡើងជួរភ្នំដែលមានកម្ពស់ជាងគេលើកនេះលោកជួនភិរមបានប្រាប់ឲ្យដឹងថា លោកនឹងសមាជិក3នាក់ទៀតបានចំណាយពេលដល់1ថ្ងៃសម្រាប់ឡើងនិងចុះមកវិញលោកបន្ថែមទៀតថានៅក្នុងដំណើរផ្សងព្រេងលើជួរភ្នំហិមាឡ័យនេះលោកបានទៅដល់ភ្នំដែលមានកម្ពស់ខ្ពស់ពីរគឺភ្នំកាឡាផាត្រដែលមានកម្ពស់ 5,550 ម៉ែត្រនិងតំបន់ Everest Base Camp ហៅកាត់ថា EBC ដែលមានកម្ពស់ 5,364 ម៉ែត្រលោកជួភិរុងបានលើកឡើងថា ខ្ញុំបានត្រៀមខ្លួននិងវឹកហាត់ខ្លួនឯងនៅក្នុងការឡើងភ្នំជាច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសជាង 20 ឆ្នាំដើម្បីស្គាល់ពីកិច្ចការផ្សេងៗគួរធ្វើក្នុងកំឡុងពេលឡើងភ្នំអ្នកផ្សងព្រេងបោះតង់រូបនេះបានបន្តថាការឡើងភ្នំលើកនេះបានបន្ថែមបទពិសោធន៍ថ្មីៗជាច្រើនដល់រូបលោកដូចជាបច្ចេកទេសនៅក្នុងការឡើងភ្នំដែលមានកម្ពស់ខ្ពស់ ការថែរក្សានិងរៀបចំស្បៀងសម្រាប់រយៈពេលយូររបៀបសម្របខ្លួនឲ្យស្មនឹងអាកាសធាតុដែលត្រជាក់ខ្លាំងនិងបរិស្ថានជុំវិញខ្លួនក្នុងការប្រើកម្លាំងច្រើនការប្រយ័ត្នខ្លួននៅក្នុងឧបសគ្គផ្សេងៗនៅពេលធ្វើដំណើរការចំណាយទិញសេវាកម្មផ្សេងៗនៅលើកំពង់ភ្នំជាដើមលើពីនេះលោកក៏បានចាប់អារម្មណ៍ទៅលើសេវាកម្មខាងផ្នែកសហគមន៍នៅតំបន់នោះមានសម្រាប់ ភ្ញៀវទេសចរដូចជាសេវាកម្មប្រើប្រាស់អ៊ីនធឺណិតនៅលើភ្នំកន្លែងសេវាកម្មងូតទឹកនិងហាងអាហារជាដើមក៏ប៉ុន្តែនៅកន្លែងតំបន់កាន់តែខ្ពស់តម្លៃនៃសេវាទាំងនោះកាន់តែថ្លៃជាមួយគ្នានេះអ្នកនាំផ្លូវភ្នំ ឬហៅថា Mountain Guider ដែលមានជំនាញច្បាស់លាស់នៅក្នុងការណែនាំនិងមើលថែភ្ញៀវទេសចរបានយ៉ាងល្អប្រសើរដែលធ្វើឲ្យយើងកាន់តែមានភាពកក់ក្តៅនិងទុកចិត្តលោកជួនភិរុមបានបញ្ជាក់ថា បញ្ហាពលភ្នំដែលបណ្ដាមកពីសម្ពាធភ្នំគឺជាអ្វីដែលអ្នកឡើងភ្នំបានជួបដូចនេះរាងកាយរឹងមាំនិងការដឹងពីរបៀបបន្សាំខ្លួនឲ្យបានល្អជាទូនាទីចាំបាច់ដែលអ្នកឡើងភ្នំនិងអ្នកនាំផ្លូវត្រូវយកចិត្តទុកដាក់គួរបញ្ជាក់ដែរថាលោកជួនភិរុមគឺជាអ្នកចូលចិត្តថតរូបនិងធ្វើដំណើរផ្សងព្រេងទាំងក្នុងនិងក្រៅប្រទេសដូច្នេះនៅប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីជាដើមដែលមានរយៈពេលជាង20ឆ្នាំ